លោកនៅអាងអាយុ64ឆ្នាំជាអតីតទាហានខ្មែរក្រហមបានរំលឹករឿងរ៉ាវមួយចំនួនដែលគាត់ធ្លាប់បានដឹងបានលើអំឡុងពេលដែលគាត់មានតួនាទីក្នុងជួរទ័ពបដិវត្តន៍ស្ថិតក្នុងវ័យ17ឆ្នាំយុវជននៅអាងបានស្ម័គ្រចិត្តចុះចូលចលនាតស៊ូបដិវត្តន៍បន្ទាប់ពីមានការប្រកាសឲ្យប្រជាជនប្រឆាំងរបបលន់នល់ដែលមានចក្រពត្តិអាមេរិកនៅពីក្រោយដំបងឡើយអាងត្រឹមតែជាសមាជិកតស៊ូម្នាក់នៅក្នុងឃុំព្រះនិព្វានខេត្តកំពង់ស្ពឺតែក្រោយមកមានទាហានខ្មែរក្រហមបានមកបង្រៀនទ្រឹស្ដីបដិវត្តន៍និងក្បួនសឹកដល់ប្រជាជនដែលតស៊ូប្រឆាំងរបបសក្តិភូមិនៅក្នុងភូមិទើបគាត់សម្រេចចិត្តចូលរួមក្នុងជួរទ័ពខ្មែរក្រហមដែលមានមូលដ្ឋាននៅឃុំព្រៃក្មេងខេត្តកំពង់ស្ពឺតំបន់33អំឡុងពេលទទួលងារជាទាហានតស៊ូនៅអាងបានរៀនពីបច្ចេកទេសសឹកសង្គ្រាមនិងបំពាក់បំពន់ទ្រឹស្ដីមនោគមវិជ្ជាដែលបង្រៀនដោយគ្រូជនជាតិខ្មែរនៅវៀតណាមគ្រូវៀតណាមគឺបង្រៀនត្រឹមតែយុទ្ធវិធីច្បាំងនិងរបៀបប្រើប្រាស់សភាវុធតែប៉ុណ្ណោះព្រោះមិនសូវចេះនិយាយខ្មែរឆ្នាំ1973មេដឹកនាំតំបន់33បានដាក់បញ្ជាឲ្យទ័ពចលនាតស៊ូទាំងអស់ចេញច្បាំងជាមួយរដ្ឋាភិបាលលន់នល់ដើម្បីផ្ដួលរលំរបបមួយនេះប័ណ្ណបញ្ជាទី1គឺត្រូវវាយពីតំបន់ពេជ្រនិលបន្តចូលទឹកដីកំពង់ស្ពឺនិងខេត្តកណ្ដាលនៅថ្ងៃទី17មេសាឆ្នាំ1975ទាហានតំបន់33និងទ័ពតំបន់ផ្សេងទៀតបានវាយចូលទីក្រុងភ្នំពេញប៉ុន្តែអាងមិនត្រូវបានគេអនុញ្ញាតឲ្យចូលក្រុងជាមួយទាហានផ្សេងទៀតនោះទេដោយគេបានបញ្ជូនទៅនៅស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលដែលគេហៅថាតំបន់25ក្រោមការគ្រប់គ្រងរបស់តាអានជាចៅហ្វាយស្រុកនិងជាប្រធានសេដ្ឋកិច្ចស្រុកនៅពេលដែលមកដល់តំបន់25ដំបងនៅអាងត្រូវបានគេចាត់តាំងឲ្យធ្វើជាទាហានប្រចាំការនៅក្នុងភូមិដោយពេលខ្លះគេបានបញ្ជាគាត់ឲ្យដើរសង្កេតមើលប្រជាជនស៊ើបប្រវត្តិប្រជាជនថ្មីនិងពេលខ្លះគេប្រើឲ្យទៅជញ្ជូនស្បៀងពីស្រុកកោះធំគាត់បានបន្តទៀតថានៅពេលដែលជំនះមកដល់តំបន់25ដំបងប្រជាជនទាំងអស់បានទទួលរបបអង្គរមួយគ្រួសារ3កំប៉ុងនៅអំបិលមួយស្លាបព្រាបាយប៉ុន្តែនៅឆ្នាំ1976តំបន់នោះបានបង្កើតសហករណ៍ដែលតម្រូវឲ្យប្រជាជនទាំងអស់ហូបរួមវិញដែលពេលនោះមានបាយត្រីសាច់ធម្មតាតែក្រោយមកទៀតមានត្រឹមបបរទៅវិញផ្ទុយពីពួកតបដែលរាល់ថ្ងៃមានរបបបាយនិងមានចំណីអាហារផ្សេងៗមិនខ្វះនៅឆ្នាំ1977ទាហានតស៊ូរុកនេះបានត្រូវគេបញ្ជាឲ្យទៅធ្វើការនៅភូមិត្រពាំងស្វាឃុំត្រៀស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលដែលមានផ្ទះនៅម្ដុំកុកសងពេលរស់នៅតំបន់នោះគាត់បានរៀនទ្រឹស្ដីកុម្មុយនីសនិងក្បួនសឹកដដែលក្រោមការបង្ហាត់របស់មេបញ្ជាការភូមិភាគតំបន់25ម្ដុំមកាលគាត់ធ្លាប់ត្រូវមេបញ្ជាការរបស់គាត់ប្រើឲ្យចូលទៅក្នុងកុកសងដើម្បីនាំសារសម្ងាត់មួយចំនួនទៅឲ្យប្រធានកុកពេលចូលទៅក្នុងមន្ទីរឃុំឃាំងគាត់បានឃើញអ្នកទោសជាច្រើនដូចរណោករកដែលណែនណាប់ពេញនិងខ្លះទៀតកំពុងទទួលរងទរណកម្មដូចរណោករណែលពេញដីនិងខ្លះទៀតកំពុងទទួលរងទរណកម្មពីសំណាក់កម្មាភិបាលខ្មែរក្រហមដែលប្រចាំការនៅក្នុងគុកអ្នកទោសភាគច្រើនគេត្រូវដាក់ច្រវាក់ជើងជាជួរនិងខ្លះទៀតចងផ្អោបនឹងដើមឈើគាត់បន្តទៀតថាម្ដងនោះគាត់បានយកសារសម្ងាត់មួយទៅឲ្យប្រធានគុក
តែប្រធានគុកនោះមិនចេះនិយាយខ្មែរនោះទេគឺចេះតែនិយាយភាសាវៀតណាមគាត់ក៏លបសាក់សួរទាហានក្នុងគុកដែរពីប្រវត្តិមេគុកតែគ្មានអ្នកណាថាមេគុកគ្រុកនោះជាអ្នកណាមកពីតំបន់ណាដឹងត្រឹមថាគាត់ឈ្មោះម៉ុងតែប៉ុណ្ណោះគាត់បញ្ជាក់ទៀតថាអ្នកទោសភាគច្រើនសោកចិត្តឆ្លើយបំភ្លឺការពិតដើម្បីរួចខ្លួនពីការធ្វើទរណកម្មពីទាហានក្នុងគុកពេលសាកសួររួចហើយអ្នកទោសខ្លះត្រូវបានដឹកយកទៅក្រៅគុកទៅកន្លែងផ្សេងឬយកទៅសម្លាប់ចោលនៅរណ្ដៅដែលនៅក្បែរគុកភាគច្រើនអ្នកដែលជាប់គុកនោះជាប្រជាជនថ្មីដែលជម្លៀសចេញពីក្រុងភ្នំពេញហើយមានជនជាតិចិននិងវៀតណាមផងដែរនៅឆ្នាំ1978មេបញ្ជាការរបស់ភូមិភាគរបស់នៅអាងបានបញ្ជូនទៅហានជាច្រើនទៅច្បាំងជាមួយវៀតណាមនៅស្រុកកោះធំនិងតាកែវតែអាងមិនត្រូវបានបញ្ជាឲ្យទៅសមរភូមិនោះទេដោយគេទុកឲ្យគាត់នៅយាមភូមិអ្នកដែលទៅសមរភូមិភាគច្រើនបានស្លាប់នឹងពីការដៃជើងនិងបាត់ខ្លួនជាច្រើនអ្នកនៅចុងឆ្នាំ1978មានចលនាបះបោរពីសំណាក់ប្រជាជនប្រមាណ300នាក់ដែលគេស្គាល់ថាជាពួកខ្មែរសដែលនាំគ្នាតវ៉ារឿងហូបចុកមិនគ្រប់គ្រាន់និងទាមទារលក្ខខណ្ឌមួយចំនួនពី3ថ្ងៃក្រោយមកទាហានខ្មែរក្រហមបាននាំខ្លួនអ្នកប្រឆាំងទាំងនោះទៅដាក់គុកសងនិងប្រហែលយកទៅសម្លាប់ចោលព្រោះមិនឃើញពួកនោះវិលមកភូមិស្រុកវិញឡើយខែធ្នូឆ្នាំ1978គាត់ចាប់ផ្ដើមលើគេនិយាយពីកងទ័ពរណសិរ្សសង្គ្រោះជាតិកម្ពុជាដែលដឹកនាំដោយលោកហេងសំរិនតែនៅភូមិភាគគាត់មិនមានអ្នកណាភ័យព្រួយនោះទេដោយគិតថាទ័ពបដិវត្តមិនអាចផ្ដួលរំលំបានងាយៗនោះទេរហូតដល់ខែមករាឆ្នាំ1979កងទ័ពរណសិរ្សបានវាយចូលភូមិភាគ25ដោយចូលតាមខេត្តតាកែវហើយពេលនោះទាហានខ្មែរក្រហមបានបាក់ទ័ពរត់ចោលជួរដោយខ្លះជិះម៉ូតូខ្លះជិះឡាននិងខ្លះជិះរថក្រោះគេចចេញពីតំបន់នោះនៅអាងមិនបានរត់ចោលភូមិស្រុកនោះទេដោយបន្តរស់នៅភូមិត្រពាំងស្វាដដែលប៉ុន្តែគាត់រស់នៅដោយលក្ខតសញ្ញាណជាទាហានខ្មែរក្រហមរហូតមកអាងបានបោះបង់ចោលជីវិតជាទាហានតស៊ូរបស់ខ្មែរក្រហមតាំងពីប្រទេសកម្ពុជាត្រូវបានរំដោះដោយរណសិរ្សសង្គ្រោះជាតិកម្ពុជានិងកងទ័ពស្ម័គ្រចិត្តវៀតណាមហើយក៏ប្រកបរបរជាកសិករធ្វើស្រែនៅភូមិត្រពាំងស្វារហូតដល់សប្តាហ៍ថ្ងៃនឹងបានរៀបការជាមួយនារីដែលធ្លាប់រស់នៅអង្គភាពជាមួយគ្នាកាលពីសម័យខ្មែរក្រហមលោកនៅអាងសប្តាហ៍ថ្ងៃបានមករស់នៅវត្តកោះសុក្រមឃុំត្រៀស្រុកកណ្ដាលស្ទឹងដើម្បីបំរើព្រះសង្ឃនិងរងាប់ចិត្តឲ្យស្ងប់និងបំភ្លេចរឿងរ៉ាវកាលពីមុនដែលពោរពេញដោយរបួសរាងកាយនិងផ្លូវចិត្តដែលលោកធ្លាប់ជួបប្រទះលោកបន្តថាលោកបានចង់ឲ្យប្រទេសកម្ពុជាធ្លាក់ចូលក្នុងសង្គ្រាមម្ដងទៀតនោះទេព្រោះអ្នកខាត់បងគឺជាខ្មែរហើយគាត់ក៏បានចង់ឲ្យក្មេងជំនាន់ក្រោយដើរតាមគន្លងចាស់នាំឲ្យប្រទេសខ្ទេចខ្ទាំម្ដងទៀតហើយឪពុកម្ដាយគួរតែបង្រៀនប្រវត្តិសាស្ត្រខ្មែរដល់កូនកូនជំនាន់ក្រោយឲ្យគាត់បានយល់ពីអ្វីដែលខ្មែរយើងបានឆ្លងកាត់និងកុំឲ្យពួកគាត់គុំគួនគ្នាដែលនាំឲ្យអន្តរាយដល់សង្គមជាតិភ្នំពេញក្នុងចំនួនខ្មែរក្រហមបើសិនគេឲ្យខ្ញុំជ្រើសរើសរវាងអង្គរនិងគ្រឿងអលង្ការច្បាស់ណាស់ខ្ញុំនឹងជ្រើសរើសយកអង្គរដើម្បីចំអែតក្រពះនេះជាសម្ដីរបស់ជនរងគ្រោះក្នុងចំនួនកម្ពុជាប្រជាធិបតេយ្យម្នាក់ឈ្មោះជួនរ៉ៃប្រទេសមួយដែលដាំដុះស្ទើរប្រទេសមួយដែលដាំដុះស្រូវស្ទើរគ្រប់ទិសទីចុះហេតុអ្វីបានជាប្រជាជនរស់នៅដោយភាពអត់ឃ្លាននេះជារឿងពិតដែលកើតមានឡើងក្នុងរបប3ឆ្នាំ8ខែនិង20ថ្ងៃជួនរ៉ៃអាយុ62ឆ្នាំជាជនរងគ្រោះដែលឆ្លងកាត់របបនេះបានរៀបរាប់ពីក្តីលំបាកនិងបទពិសោធន៍ឈឺចាប់ដែលគាត់បានជួបផ្ទាល់ក្នុងជំនាន់នោះជួនរ៉ៃត្រូវបានខ្មែរក្រហមជម្លៀសចេញពីក្រុងភ្នំពេញទៅកាន់តំបន់25ក្នុងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលពេ
េលដែលគាត់ទៅដល់ដំបងខ្មែរក្រហមបានចែកអង្គរមួយថ្ងៃ3កំប៉ុងនិងអំបិល1ស្លាបព្រាបាយដល់គ្រួសារគាត់ដែលមានសមាជិកទាំងអស់6នាក់ក្នុងបន្ទុកក្នុងខែសីហាឆ្នាំ1975ភូមិគោកត្រប់ដែលស្ថិតនៅក្នុងតំបន់25ត្រូវបានអង្គការខ្មែរក្រហមរៀបចំបង្កើតជាសហករណ៍ដើម្បីហូបរួមនិងធ្វើការរួមរបបអាហារដែលទទួលបានប្រចាំថ្ងៃគឺបានតែបបររាវជាមួយអំបិល3ទៅ5គ្រាប់តែប៉ុណ្ណោះដោយសារតែទ្រាំនឹងភាពអត់ឃ្លានមិនបាននាយប់មួយពេលដែលពេលទៅហៀនដេកលក់អស់រាយបានចេញពីផ្ទះលួចចូលទៅក្នុងរោងបាយដើម្បីរកអាហារមកចំអែតក្រពះបន្ថែមពេលនោះគាត់លួចបានអង្គរមួយក្តាប់ហើយក៏បានត្រឡប់មកផ្ទះវិញប៉ុន្តែពេលដែលកំពុងតែដើរតាមផ្លូវឆ្លប់ភូមិបានចាប់គាត់ហើយយកទៅសួរចម្លើយនៅផ្ទះកណៈភូមិជាសំឡេងល្អទៅហៀនខ្មែរក្រហមបានដោះលែងគាត់ដោយធ្វើការព្រមានមិនឲ្យចូលលួចអង្គរអង្គការហូបជាឯកជនទៀតទេនៅពេលក្រោយចាប់តាំងពីពេលនោះមករាយលែងហ៊ានចូលទៅលួចអង្គរអង្គការទៀតហើយព្រោះខ្លាចមានបញ្ហាដល់អាយុជីវិតរាយបានរៀបរាប់អំពីរឿងរ៉ាវមួយដែលកើតឡើងនៅក្នុងឆ្នាំ1977នៅពេលដែលអ្នកជិតខាងរបស់គាត់ម្នាក់ឈ្មោះសុកសោមបានទៅលួចអង្គរឲ្យគ្រួសាររបស់គាត់ហូបតែត្រូវឆ្លប់ខ្មែរក្រហមមកទាន់ហើយចាប់គាត់ព្រមទាំងគ្រួសារយកទៅរៀនសូត្រចាប់តាំងពីពេលនោះមកគ្រួសារមួយនេះបានបាត់ដំណឹងឈឹងសូន្យភាពអត់ឃ្លានបានក្លាយជាមច្ចរាជឆក់យកជីវិតកូនប្រុសម្នាក់របស់រាយក្នុងឆ្នាំ1978ព្រោះធ្លាក់ខ្លួនឈឺធ្ងន់ដោយសារកង្វះអាហារូបត្ថម្ភកូនរបស់រាយបានស្រែករកបាយហូបរហូតទាល់តែដាច់ខ្យល់ស្លាប់រាយមិនចោះបាត់បង់សមាជិកគ្រួសារម្នាក់របស់គាត់ទេដូច្នេះហើយឲ្យតែដល់ពេលដែលប្រជាជនប្រមូលផលស្រូវហើយគាត់តែងតែទៅរើសគួរស្រូវដាច់ជ្រុះនៅក្នុងស្រែដាក់ក្នុងថ្នាក់ក្រមាលួចលាក់មិនឲ្យនរណាឃើញឡើយជួនកាលរាយបានលួចយកស្រូវខ្លះយកទៅដូរយកអំបិលទៅហូបរាយនិយាយថាសម័យនោះបើមានអង្គរនិងអំបិលគឺវិសេសវិសាលលើសលប់ហើយទោះបីពេលនេះរាយមានអង្គរហូបចុកគ្រប់គ្រាន់ក៏ដោយក៏គាត់មិនដែលភ្លេចនៅរឿងរ៉ាវដែលបានកើតឡើងក្នុងជីវិតរបស់គាត់ក្នុងសម័យដ៏ខ្មៅងងឹតនោះដែរអង្គរមួយគ្រាប់អាចធ្វើឲ្យមនុស្សម្នាក់រស់ហើយវាក៏អាចធ្វើឲ្យមនុស្សម្នាក់នោះស្លាប់បានដែរប្រជាជនកម្ពុជាភាគច្រើនត្រូវបានខ្មែរក្រហមបង្ខំឲ្យធ្វើការច្រើនជាង12ម៉ោងក្នុងមួយថ្ងៃស្ទើរតែគ្មានពេលឈប់សម្រាកអង្គការបានបញ្ជាឲ្យទៅធ្វើការនៅតាមវាលស្រែជីកព្រែកលើកទំនប់ទឹកនិងធ្វើការនៅតាមរោងចក្រឧស្សាហកម្មផ្សេងៗរបបកម្ពុជាប្រជាធិបតេយ្យបានដាក់ចេញនូវគោលនយោបាយកសិកម្មដែលជ្រើសរើសស្រូវជាអាទិភាពនាំចេញទៅក្រៅប្រទេសដើម្បីដូរយកគ្រឿងសព្វាវុធនិងសម្ភារៈកសិកម្មនានាមកប្រើប្រាស់ក្នុងប្រទេសវិញ។